សូមអញ្ជើញលោកអ្នកនាងចុចLike ចាស់បុរដ្ឋមួយចំនួនមិនពេញចិត្តចំពោះការអនុម័តសេចក្តីព្រៀងច្បាប់ស្ដីពីពិធីសាខខណ្ឌសីមានិងការបោះបង្គោលព្រំដែនគោករវាងកម្ពុជាវៀតណាមនោះទេដោយពួកគេយល់ថាគឺជាឯកសារដែលធ្វើឲ្យខ្មែរបាត់បង់ទឹកដីតាមព្រំដែននិងខាតផលប្រយោជន៍ជាតិក៏ប៉ុន្តែចំពោះអ្នកដែលគ្រប់គ្រងគណៈបកកណ្ដាលអំណាចវិញថាពួកគាត់ពេញចិត្តនឹងគ្រប់គ្រងចំពោះសេចក្តីព្រៀងច្បាប់នេះចាស់សូមស្ដាប់សេចក្តីរាយការណ៍របស់លោកវ
ដែលបានអនុម័តលើសេចក្តីព្រៀងច្បាប់ស្តីពីពិធីសារខណ្ឌសីមានីយុវតីគាំទ្រគណៈបកសង្គ្រោះជាតិម្នាក់កំពុងភៀសខ្លួននៅប្រទេសម៉ាឡេស៊ីគឺកញ្ញាសៅឧសភាមើលឃើញថាការអនុម័តសេចក្តីព្រៀងច្បាប់ស្តីពីពិធីសារនិងការបោះបង្គោលព្រំដែនគោកបច្ចុប្បន្នភាគរយនោះថាធ្វើឡើងក្នុងស្ថានភាពបង្ក្រាបធ្ងន់ធ្ងរទៅលើអ្នកខ្លំមើលបញ្ហាព្រំដែននិងអ្នកដែលហ៊ាននិយាយរិះគន់អំពីរឿងនេះយុវតីរូបនេះ ទៀមទីឲ្យដោះលែងអ្នកខ្លំមើលព្រំដែនពីពន្ធនាគារវិញទាំងអស់ហើយអនុញ្ញាតឲ្យអ្នកខ្លំមើលព្រំដែនទាំងអស់បានចូលរួមសកម្មភាពដោយសេរីទើបមិនធ្វើឲ្យខាតប្រយោជន៍ខ្មែរ សាដែលគាត់ទៅតាមអនុម័តហ្នឹងគឺខ្ញុំគិតថាវាជារឿងមួយដែលធ្វើឲ្យខាតទៅលើប្រយោជន៍ពលរដ្ឋខ្មែរទីរីពីពួកអីថ្ងៃនេះគាត់កាត់ឲ្យគេជារឿងមួយដែលធម្មតាប៉ុន្តែថ្ងៃក្រោយគឺគាត់នឹងឲ្យគេពេញសិទ្ធដោយករណីដែលគាត់ហ្នឹងឲ្យជន់បន្តបង្វេះយួនទាំងអស់ហ្នឹងពេញសិទ្ធដោយសក់ថ្ងៃអញ្ចឹងសម្រាប់ខ្ញុំជាយុវជនខ្ញុំគិតថាអត់ទៅធ្វើទាំងអស់ហ្នឹងវាមានតែធ្វើឲ្យខាតបង់ទ
ហើយជឿជាក់លើរដ្ឋាភិបាលនិងរដ្ឋសភាក្នុងការអនុម័តច្បាប់ស្ដីពីពិធីសារនិងការបោះបង្គោលព្រំដែនគោក 84%យុវជននិងជាសមាជិកក្រុមប្រឹក្សាខណ្ឌជ្រោយចង្វាលោកជួនប៊ុនរឿនយល់ថាការចោតប្រកាន់នានារាក់ព័ន្ធនឹងបញ្ហាព្រំដែនឬការបាត់បង់ទឹកដីជាដើមសព្វតែជារឿងនយោបាយច្រើនជាងព្រោះលោកជឿជាក់ថារដ្ឋាភិបាលនិងសហគមន៍អន្តរជាតិ มันบันดาลឲ្យមានការឆ្លៀនពៀនឬការរំលោភបំពានព្រំដែនគ្នាឡើយលោកយល់ថាការអនុម័ត្តច្បាប់ដើម្បីទទួលស្គាល់ឯកសារព្រំដែនធ្វើឲ្យបញ្ចប់ភាពកេងចំណេញនយោបាយនិងមានព្រំដែនត្រឹមត្រូវសម្រាប់កូនខ្មែរជំនាន់ក្រោយ ខ្មែរគឺគ្រប់ចំនួនហើយតែតយោបញ្ហាព្រំដែននេះព្រោះជាលេខហោមហោរបស់មានការបែកបាក់គ្នាណាបាទខ្ញុំជឿថាបញ្ហាព្រំដែនជាដូចជាការបាត់ការអីនេះវាគ្រាន់តែជាលេខមួយដែលខ្ញុំនិយាយចឹងខ្ញុំចង់ឲ្យបញ្ចប់ដើម្បីឲ្យមានលេខនៅបន្តទៀតខ្ញុំជឿថាពិភពលោកគេមិនល្ងងជាពួកយើងបានទេគេដឹងច្បាស់គេចេះធ្វើការគេមានផែនទីគេមានច្បាប់គេត្រឹមត្រូវហើយប្រធានគណៈកម្មការប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តស្វាយរៀងនិ
ឥទ្ធិពលធ្វើឲ្យវៀតណាមបញ្ឈប់សកម្មភាពរំលោភបំពានដីស្រែរបស់ពលរដ្ឋខ្មែរនៅតាមព្រំដែនបានឡើយហើយសេចក្តីព្រៀងច្បាប់ថ្មីដែលរដ្ឋសភាទើបអនុម័តនេះក៏ដូចគ្នាដែរមន្ត្រីបកប្រឆាំងកំពុងភៀសខ្លួននៅប្រទេសថៃនិងមានដីការតាមចាប់ខ្លួនចំនួន 9 ដីការរូបរួមសាមគ្គីរបស់ពលរដ្ឋខ្មែរនិងមានការជួយជ្រោមជ្រែងពីអន្តរជាតិតាមខ្លឹមសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស 我们就是罗塔比巴的，当我们罗坤山的，罗坤山，我们拉罗马的，还是那一撮人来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 罗坤山，我们拉
ពលរដ្ឋម្នាក់រស់នៅខេត្តស្ទឹងត្រែងលោកថាន់វ៉ាន់ប្រាប់ថាបញ្ហាព្រំដែននិងច្បាប់តាក់ទងនឹងព្រំដែន
រដ្ឋាភិបាលហាក់មិនសូវបង្ហាញជាចំហទេម្ល៉ោះហើយលោកមិនហ៊ានបញ្ចេញមតិឡើយ រឿងព្រំដែនខ្ញុំមិនអាចនិយាយបានទេព្រោះខ្ញុំឥឡូវនេះកំពុងជិតចោតគេខ្លាំងណាស់ចំណែកប្រធានគណៈបកបំណងពលរដ្ឋលោកឥតសរំសង្កេតឃើញថារដ្ឋាភិបាលហាក់មិនបានបង្ហាញឯកសារព្រំដែនជាសាធារណៈឲ្យបានជាក់លាក់មែននឹងតែងតែចាប់ខ្លួនអ្នកខ្លំមើលព្រំដែនជាបន្តបន្ទាប់បណ្ដាលឲ្យពលរដ្ឋរងការផិតភ័យពេលបញ្ចេញមតិរឿងព្រំដែនលោកយល់ថាការអនុម័តសេចក្តីព្រៀងច្បាប់ស្តីពីពិធីសារ នឹងការបោះបង្គោលព្រំដែនគោករួចរាល់ចំនួន80%នេះគឺទាំងរដ្ឋាភិបាលនិងរដ្ឋសភាមិនបានផ្សព្វផ្សាយខ្លឹមសារច្បាប់នេះឲ្យបានទូលំទូលាយប៉ុន្មានទេប្រធានគណៈបកនយោបាយរូបនេះចង់ឲ្យអាជ្ញាធរបង្ហាញនិងពន្យល់ឯកសារពាក់ព័ន្ធរឿងព្រំដែនទាំងអស់ដល់ពលរដ្ឋឲ្យបានទូលំទូលាយព្រោះបញ្ហាទឹកដីជារឿងរបស់ពលរដ្ឋខ្មែរជាម្ចាស់ប្រទេសទាំងអស់គ្នា លោកអត់សរំក៏ទៀមទីឲ្យរដ្ឋាភិបាលដោះលែងអ្នកខ្លំមើលព្រំដែនវិញហើយបញ្ឈប់ការចាប់ចងធ្វើបាបអ្នកខ្លំមើលព្រំដែនទាំងអស់ ព្រោះបញ្ហាទឹកដីជាការទទួលខុសត្រូវរបស់ប្រជាពលរដ្ឋខ្មែរទាំងអស់មិនមែនជារបស់អ្នកនយោបាយបាក់ណាមួយក្រុមណាមួយទេព្រោះទឹកដីវាបន្តនៅមានជានិរន្តរភាពដល់ប្រទេសជាតិរបស់យើងដល់ជនរួមជាតិរបស់យើងនិយាយទៅពូជសាសន៍ខ្មែរបន្តទៀតនៅលើទឹកដីហ្នឹងអញ្ចឹងទាមទារឲ្យមានការចូលរួមរបស់ខ្មែរទាំងអស់ខ្មែរអ្នកនយោបាយខ្មែរមិនមែនអ្នកនយោបាយជាពិសេសស្ថាប័នរដ្ឋាភិបាលហ្នឹងដែលជាស្ថាប័នតំណាងជាពល
ការបង្កើតព្រំដែនឡើងវិញបានត្រឹមត្រូវហើយវាបានទលំទលាយក៏មកធ្វើឲ្យមានការសង្ស័យរីឯក្រុមអ្នកខ្លាំមើលព្រំដែនកម្ពុជាមានមូលដ្ឋាននៅក្រៅប្រទេសវិញបន្តចោទថារដ្ឋសភាឯកបកបានអនុម័តសេចក្តីព្រៀងច្បាប់ស្តីពីពិធីសារខណ្ឌសីមានិងឯកសារបោះបង្គោលព្រំដែនគោកបច្ចុប្បន្នភេរយនេះគឺធ្វើឡើងតាមការបង្គាប់របស់វៀតណាមដើម្បីឲ្យការឈ្លានពានដីខ្មែរនៅតាមព្រំដែនខ្លាយជាសកម្មភាពស្របច្បាប់ តែយ៉ាងណាភៀកគីរដ្ឋាភិបាលបដិសេធការចោទប្រកាន់នេះនិងហៅការចោទនេះថាជាសកម្មភាពញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរនៅតាមព្រំដែនខ្ញុំបាទប៉ែនសុមេតអាស៊ីសេរី ចលនានានជាទីមេត្រីអង្គការសង្គមស៊ីវិលផ្នែកសារព័ត៌មាននៅផ្នែកសិទ្ធិមនុស្សអំពីនេះដល់អាជ្ញាធររដ្ឋាភិបាលឲ្យប្រយុទ្ធប្រឆាំងនឹងអំពើនីតិអន្តរភាពទៅលើឧក្រិដ្ឋកម្មប្រឆាំងនៃសារព័ត៌មាននិងស្នើដល់លើអ្នកសារព័ត៌មាននិងអ្នកការពារសិទ្ធិមនុស្សដែលអត់លក្ខខណ្ឌដែលពួកគេត្រូវចាប់ខ្លួនឬក៏កាត់ទោសដោយសារតែការប្រព្រឹត្តល្មើសច្បាប់ទៅវិញទេចាសសូមស្ដាប់សេចក្តីរាយការណ៍របស់ក្រុមអង្គការ
អង្គការផ្នែកសារព័ត៌មាននិងអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សឲ្យដឹងថានៅប្រទេសកម្ពុជាចាប់ពីឆ្នាំ1995មានអ្នកសារព័ត៌មានចំនួន15នាក់ហើយត្រូវបានគេសម្លាប់អ្នកទាំងនោះភាគច្រើនស្លាប់ដោយសារតែការធ្វើទុកបុកម្នេញនៅក្នុងពេលដែលបំពេញការងារនិងរាយការណ៍អំពីកំហុសឆ្គងរបស់បុគ្គលដែលមានអំណាចអ្នកនយោបាយមន្ត្រីជាន់ខ្ពស់យោធានិងអំពើពុករលួយជាដើមក្រុមអ្នកឃ្លាំមើលទាំងនោះ ថាម្ដងសប្ដាហ៍ថ្ងៃនេះបើទោះបីជាករណីសម្លាប់អ្នកកសែតបានថមថយក៏ប៉ុន្តែការធ្វើទុកបុកម្នេញផ្សេងទៀតមកលើពួកគាត់មិនស្បើយនោះទេព្រោះអ្នកកសែតមួយចំនួននៅតែត្រូវតឡាការចោទប្រកាន់ដោយសារតែការបំពេញការងាររបស់ពួកគាត់អង្គការផ្នែកសារព័ត៌មានចំនួន4ស្ថាប័នលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍រួមគ្នាចុះថ្ងៃទី2ខែវិច្ឆិកាដោយបង្ហាញការព្រួយបារម្ភចំពោះនីតិរណភាពឬក៏ភាពគ្មានទោសពៃនៃអ្នកប្រព្រឹត្តខុសដ
ដែលត្រូវបានគេសម្លាប់នោះមានដល់2ករណីគ្មានជនល្មើសណាម្នាក់ត្រូវបានយកមកកាត់ទោសពីបទឃាតកម្មលើពួកគាត់នោះទេសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាហៅកាត់ថាកម្ពុជារកឃើញថារយៈពេល10ខែចុងក្រោយក្នុងឆ្នាំ2020នេះមានអ្នកសារព័ត៌មានចំនួន50នាក់រងការធ្វើទុកបុកម្នេញដោយការប្រើហិង្សាការចាប់ខ្លួនការបាត់បង់ជីវិតនិងជាប់បណ្ដឹងនៅតុលាការ នៅក្នុងនោះអ្នកសារព័ត៌មានចំនួន27នាក់ត្រូវចាប់ខ្លួន7នាក់ជាជនរងគ្រោះដោយអំពើហិង្សានិងម្នាក់បានស្លាប់
នាយកប្រតិបត្តិសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាលោកណប់វីឲ្យអាស៊ីសេរីដឹងថាការដែលគិតកោដែលសម្លាប់អ្នកសារព័ត៌មានហើយនៅមានសេរីភាពនិងមិនទាន់ត្រូវបានផ្ដន់ទាទោសគឺជាការបន្តគម្រាមកំហែងដល់សេរីភាពសារព័ត៌មាន លោកណប់វីស្នើទៅសមាជិកនិងស្ថាប័នតឡាការពង្រឹងការងាររបស់ខ្លួនដើម្បីបញ្ចប់វប្បធម៌នៃទណ្ឌភាពលើក្រិតកម្មប្រឆាំងនឹងអ្នកសារព័ត៌មាននេះ ការប្រព្រឹត្តសម្ភារតកម្មផ្សេងៗលើអ្នកសារព័ត៌មាននឹងត្រូវបានបញ្ជាក់ថាជាពិសេសសមាជិកនៃរដ្ឋាភិបាលក៏ដូចជាស្ថាប័នតឡាការប៉ុន្តែរដ្ឋការសង្កេតបច្ចុប្បន្នការឈានទៅចាប់ជំរុំយើងមកបានទៀតនោះដើម្បីបន្តអំពីទណ្ឌភាពក្នុងប្រទេសកម្ពុជាជាដើម ស្រដៀងគ្នានេះដែរខាងមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកាត់ថា CCHR បានចេញសេចក្តីប្រកាសព័ត៌មានអំពីវិនិយោគទៅរដ្ឋាភិបាលឲ្យចាត់វិធានការជាក់លាក់ជាបន្ទាន់ដើម្បីធានាឲ្យមានការស៊ើបអង្កេតម៉ត់ចត់ឯករាជ្យនិងតម្លាភាពចំពោះករណីអុក្រិតកម្មលើអ្នកសារព័ត៌មាននិងការពារសិទ្ធិមនុស្សអង្គការសិទ្ធិមនុស្សដដែលលើកឡើងទៀតថានៅរយៈពេលចុងក្រោយនេះប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបានបង្ខំចិត្តបិទការិ
ហើយធ្វើទុកបុកម្នេញពួកគាត់តាមរយៈការប្រើប្រាស់អំពើហិង្សាឬការយាយីតាមប្រព័ន្ធតុលាការជាដើម ជំនួយការលើកឡើងបែបនេះអាស៊ីសេរីមិនទាន់អាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងព័ត៌មានលោកមាសសុផាន់បាននៅឡើយទេដោយទូរស័ព្ទហៅចូលគ្មានអ្នកទទួលនៅថ្ងៃទី2ខែវិច្ឆិកាចំណែកឯអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានឯណោះអះអាងថារដ្ឋាភិបាលបានធ្វើការងារគ្រប់បែបយ៉ាងដើម្បីការពារអ្នកសារព័ត៌មានណាដែលគោរពច្បាប់និងជាអ្នកសារព័ត៌មានមានអាជីព ចំពោះការទៀមទីឲ្យដោះលែងអ្នកសារព័ត៌មាននោះលោកថាជាសំណើចង់ឲ្យអ្នកសារព័ត៌មានដែលប្រព្រឹត្តបទល្មើសស្ថិតនៅពីលើច្បាប់ហើយលោកថារដ្ឋាភិបាលពិតជាមិនអាចទទួលយកបាននោះឡើយឯកសារព័ត៌មានមិនពិតឬក៏ឯតែញុះញង់អានឹងមិនសមស្របនឹងអ្នកធ្វើសារព័ត៌មានណាអាស្រ័យហេតុដូច្នេះអ្នកនឹងទៅទទួលឯប្រជុំនឹងឯច្បាប់តែប៉ុណ្្នឹងឯងគ្មានអ្នកណាមួយនៅពីលើច្បាប់ទេមិនមែនបានស្គាល់ថា ក្រុមតអ្នកសារព័ត៌មានម្នាក់នឹងដែលជំរិតយកលុយគេបានមានយីបង្ខូចគេខ្វះគេបានបរិហាគេបានគឺមិនចេះទេក៏ប៉ុន្តែលោកណប់វីយល់ថាការប្រើប្រាស់តុលាការប្រឆាំងអ្នកសារព័ត៌មានគឺជារូបភាពនៃការរឹតបន្តឹងសិទ្ធិមនុស្សកម្ពុជា បើទោះជាយ៉ាងនេះក្តីមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាថាខ្លួននឹងធ្វើយុទ្ធនាការតាមប្រព័ន្ធអ៊ីនធឺណិតដើម្បីលើកកម្ពស់ការយល់ដឹងអំពីនីតិវិធីនេះ យុទ្ធនាការនេះរួមមានការបង្ហាញទីតាំងអ្នកសារព័ត៌មានដែលត្រូវគេសម្លាប់និងកម្មវិធីជជែកពិភាក្សាគ្នាតាមវិទ្យុតាក់ទងនឹងប្រធានបទនៃទិវាអន្តរជាតិដើម្បីបញ្ចប់នីតិវិធីនៃឧក្រិដ្ឋកម្មប្រឆាំងអ្នកសារព័ត៌មាននិងការចាក់វីដេអូបង្ហាញពីទួនាទីអ្នកសារព័ត៌មានជាដើមរបាយការណ៍របស់អង្គការអ្នកសារព័ត៌មានគ្មានព្រំដែនឬក៏ហៅជាភាសាអង់គ្លេសថា Reporters Without Borders នៅក្នុងឆ្នាំ2020នេះរកឃើញថាសេរីភាពសារព័ត៌មាននៅកម្ពុជាបន្តស្ថិតក្រោមការរឹតបន្តឹងដោយសារតែការគំរាមកំហែងការចាប់ខ្លួនអ្នកសារព័ត៌មានដាក់ពន្ធនាគារនិងការបង្កើតច្បាប់ថ្មីស្តីពីការដាក់ប្រទេសក្នុងភាពអាសន្នជាដើមខ្ញុំបាទមុងណារ៉េតវុទ្ធុអាស៊ីសេរីប្រធានីវ៉ាស៊ីនតោន